ទូតអាមេរិកអះអាងថាពលរដ្ឋអាមេរិកនៅ Venezuela ខ្លាចជាចំណាប់ខ្មាំងរបស់ Maduro ព្រោះរបបនេះសង្ស័យអាមេរិកផ្ដួលរំលំឆាប់ឆាប់ស្ថានភាពនៅក្នុងប្រទេស Venezuela ងាយគ្រោះថ្នាក់ណាស់នៅពេលនេះសម្រាប់ពលរដ្ឋសហរដ្ឋអាមេរិកប្រធានាធិបតី Venezuela លោក Nicolas Maduro បានកំពុងចាប់បង្ខាំងពលរដ្ឋអាមេរិកមិនឲ្យចាកចេញពីប្រទេសនេះនេះបើតាមអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកម្នាក់ដែលបានស្រង់សម្ដីមកចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ហើយបានចុះផ្សាយកាលពីថ្ងៃទី20សីហានេះស្ត្រីអ្នកនាំពាក្យក្រសួងការបរទេសអាមេរិក Morgan Otterkirk បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ដោយមានសេចក្តីដើមដូចនេះថាកាលពីមុនយើងបានផ្តល់ជំនួយផ្នែកមនុស្សធម៌ហើយរបបលោក Maduro ក៏បានអនុញ្ញាតឲ្យពលរដ្ឋអាមេរិកចាកចេញពីប្រទេសនេះមកទទួលជំនួយនៅពេលជំនួយទៅដល់ប្រទេសជិតខាងដែលករណីនេះសហរដ្ឋអាមេរិកកំពុងសិក្សាអំពីវិធានការមួយចំនួនដើម្បីឆ្លើយតបប្រព័ន្ធលូម៉ាដ្រូដើម្បីធានាសវត្ថិភាពពលរដ្ឋអាមេរិកដែលស្ថិតនៅក្នុងប្រទេសវេណេស៊ុយអេឡាទោះដូចនេះក្តីរដ្ឋមន្ត្រីការបរទេសវេណេស៊ុយអេឡាលោកជອດអារីសាបានបញ្ជាក់លើ Twitter របស់លោកថាទីក្រុងការ៉ាកាស់គ្រាន់តែឲ្យពលរដ្ឋអាមេរិកនៅមួយកន្លែងហើយដឹកពួកគេឡើងយន្តហោះទៅសហរដ្ឋអាមេរិកប៉ុន្តែក្រោមច្បាប់របស់អាមេរិកគឺវេណេស៊ុយអេឡាពុំមានលទ្ធភាពធ្វើការហោះហើរទៅសហរដ្ឋអាមេរិកនោះទេអ្នកការទូតជាមស្តอรี่ដែលទទួលបន្ទុកកិច្ចការរបស់សហរដ្ឋអាមេរិកនៃប្រទេសវេណេស៊ុយអេឡាហើយមានស្នាក់ការនៅប្រទេសកូឡុំប៊ីបាននិយាយថាពលរដ្ឋអាមេរិកនៅក្នុងប្រទេសវេណេស៊ុយអេឡាកំពុងខ្លាចជាចំណាប់ខ្មាំងនៃរដ្ឋាភិបាលលោកម៉ាដ្រូលោកបញ្ជាក់ថាពលរដ្ឋអាមេរិកជាង800នាក់បានស្នើសុំឲ្យមានការគាំទ្រដើម្បីជួយពួកគេឲ្យចាកចេញពីប្រទេសវេណេស៊ុយអេឡាតាមទីភ្នាក់ងារសារព័ត៌មាន Reuters ចំពោះជនបរទេសនៃប្រទេសដទៃទៀតត្រូវបានរដ្ឋាភិបាលរបស់លោក Maduro អនុញ្ញាតឲ្យចាកចេញពីប្រទេសសហរដ្ឋអាមេរិកនិងប្រទេសជិត60បានគាំទ្រមេដឹកនាំបកប្រឆាំងលោកជុនកៃដូជាប្រមុខរដ្ឋស្ដីទីដែលបានតចោលលទ្ធផលបោះឆ្នោតរបស់លោក Maduro ដែលផ្ដល់ឱកាសឲ្យបរិះនេះកាន់តំណែងជាប្រធានាធិបតីមិនស្របនឹងឆន្ទៈរបស់ប្រជាជនតបបែបនេះក្តីលោក Maduro នៅតែមានការគាំទ្រពីរុស្ស៊ីចិនទូគីគុយបាកូរ៉េខាងជើងពលរដ្ឋអាមេរិកបាននិយាយថាលោក Maduro នៅតែមានលទ្ធភាពដឹកនាំប្រទេសទោះបីតនកម្មរបស់អាមេរិកធ្ងន់ធ្ងរក៏ដោយក្តីលើកឡើងតរដ្ឋការរបស់លោកប្រធានាធិបតី Donald Trump លើកទ័ពផ្ដួលរំលំប្រធានាធិបតីកូឡុំប៊ី Ivan Duque បាននិយាយថាកាលពីថ្ងៃទី20សីហាដោយសារភ័យខ្លាចនឹងការដួលរំលំរបបលោក Maduro ទើបលោក Maduro មានប្រធានការដូចនេះលើពលរដ្ឋអាមេរិកលោកបង្ហាញឲ្យដឹងថាលោក Maduro កំពុងស្វែងរកថវិកានៅសេសសល់ដើម្បីទិញកាំជ្រួចពីអ៊ីរ៉ង់ប៉ុន្តែរដ្ឋមន្ត្រីការបរទេស Venezuela បដិសេធលើរឿងនេះអ្នកសង្កេតការណ៍យល់ឃើញថារដ្ឋាភិបាលរបស់លោក Maduro ដែលបានចាប់បង្ខាំងពលរដ្ឋអាមេរិកបានឲ្យចាកចេញពីប្រទេសគឺដោយការចុះផ្សាយថាវេណេស៊ុយអេឡាប្រកាសអាសន្នដោយសារអាមេរិកចង់ផ្ដួលរំលំរបបលោក Maduro គឺអាចកំឡុងខែតុលាខាងមុខនេះការផ្ដួលរំលំនេះដែលអាមេរិកលើកទ័ពចូលឈ្លានពានវេណេស៊ុយអេឡាតាមសេចក្តីរាយការណ៍របស់សារព័ត៌មានប្រទេសវេណេស៊ុយអេឡាឈ្មោះថា Prensa Latina ដែលស្រង់សម្ដីរបស់ឯកអគ្គរដ្ឋទូតនៃប្រទេសវេណេស៊ុយអេឡាប្រចាំអង្គការសហប្រជាជាតិបានប្រកាសប្រាប់ទៅពិភពលោកថាប្រទេសរបស់លោកអាចនឹងត្រូវសហរដ្ឋអាមេរិកដឹកនាំទ័ពប្រទេសកូឡុំប៊ីនិងប្រទេសនៅអាមេរិកខាងត្បូងមួយចំនួនចូលលុកលុយឲ្យបានមុនការបោះឆ្នោតតាមសារព័ត៌មានរបស់ប្រទេសវេណេស៊ុយអេឡាមានឈ្មោះថា Prensa Latina ដែលជាភ្នាក់ងារសារព័ត៌មានរបស់រដ្ឋាភិបាលចុះផ្សាយកាលពីថ្ងៃទី18សីហាឆ្នាំ2020ដែលឯកអគ្គរដ្ឋទូតសាមូអែលមុនកាដាបាននិយាយថាពេលនេះប្រព័ន្ធឃោសនារបស់ទីក្រុង Washington បានប្រកាសកងទ័ពអាមេរិកបានរៀបរយរួចអស់ហើយក្នុងការដឹកនាំកងទ័ពពហុប្រទេសវិលលោកកាន់កាប់ប្រទេសវេណេស៊ុយអេឡាស្ថិរភាពនៅវេណេស៊ុយអេឡាត្រូវតែមានវត្តមានកងទ័ពអាមេរិកបើគ្មានទេគឺប្រទេសនេះគ្មានស្ថិរភាពឡើយកងទ័ពបរទេសដែលក្រោមការដឹកនាំដោយកងទ័ពអាមេរិកមានដូចជាកងទ័ពមកពីប្រទេសកូឡុំប៊ីនិងប្រទេសមួយចំនួនទៀតដែលជាសម្ព័ន្ធរបស់សហរដ្ឋអាមេរិកលោកឯកអគ្គរដ្ឋទូតវេណេស៊ុយអេឡាបានបញ្ជាក់ថាគឺជាដំណាក់កាលចុងក្រោយដែលអាមេរិកនឹងឈ្លានពានប្រទេសវេណេស៊ុយអេឡាហើយជាស្ដែងក្រុងវ៉ាស៊ីនតោនបានធ្វើរួចទៅហើយការបង្កភេរវកម្មនិងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើវេណេស៊ុយអេឡាហើយនេះសារតែការប្រើកម្លាំងទ័ពតែប៉ុណ្ណោះលោកបានប្រាប់ឲ្យដឹងថានៅអំឡុងខែតុលាខាងមុខនេះចំពេលដែលសហរដ្ឋអាមេរិកកំពុងរៀបចំការបោះឆ្នោតប្រធានាធិបតីគឺពេលនោះសេតាវិមានរបស់លោកត្រាំនឹងឆក់ឱកាសវាប្រហារលើប្រទេសវេណេស៊ុយអេឡាប៉ុន្តែវេណេស៊ុយអេឡាក៏បានត្រៀមរួចហើយដើម្បីការពារទឹកដីរបស់អធិបតេយ្យជាតិរបស់ខ្លួនឯការទូតវេណេស៊ុយអេឡាសាមូអែលមុនកាដាបានឲ្យដឹងទៀតថាបញ្ជាការកណ្ដាលនៅអាមេរិកខាងត្បូងឧត្តមនាវាទូក្រាកហ្វែលឡឺក៏បានព្រមានថាកងទ័ពអាមេរិកអាចនឹងលុកលុយប្រទេសវេណេស៊ុយអេឡាអាស្រ័យលើកលតិសតាប៉ុណ្ណោះប៉ុន្តែគេដឹងថាសហរដ្ឋអាមេរិកដែលនឹងចូលលុកលុយវេណេស៊ុយអេឡាគឺក្រុមលេសចោលប្រកាន់វេណេស៊ុយអេឡាថាជារដ្ឋគ្រឿងញៀនជារដ្ឋបង្កអសន្តិសុខតំបន់
ការពីសប្តាហ៍មុនឯកអគ្គរដ្ឋទូតវេណេស៊ុយឡាសាមូអែលមុនកដាបានប្រកាសថាវេណេស៊ុយឡាអាចនឹងរងគ្រោះដោយសារតែអាមេរិកលាបពណ៌ថាជារដ្ឋភេរវកម្មគ្រឿងញៀនយ៉ាងណាក៏ដោយរដ្ឋការរបស់លោកដូណាល់ត្រាំតាមរយៈក្រសួងយុទ្ធភ័ពបានប្រកាសផ្តល់លុយ15លានដុល្លារលើក្រុមណាឬក៏ជនណាដែលចាប់ខ្លួនលោកប្រធានាធិបតីនីកូឡាស Maduro មកប្រគល់ឲ្យសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបានកត់ឈ្មោះមេដឹកនាំរបបលោក Maduro នេះ5នាក់ក្នុងបញ្ជីឧក្រិដ្ឋកម្មគ្រឿងញៀននៅក្នុងនោះលោក Maduro មានតម្លៃខ្លួន15លានដុល្លារហើយអ្នកដទៃគឺម្នាក់5លានដុល្លារស្របពេលនេះដែរសារព័ត៌មានរុស្ស៊ី Sputnik បានចុះផ្សាយថារដ្ឋការរបស់លោកដូណាល់ត្រាំនិងលោកត្រាំផ្ទាល់ពិតជាមានយុទ្ធនាការថ្មីទៀតនៅលើប្រទេសវេណេស៊ុយឡាប្រដឹងថាបើលោកចាញ់នៅក្នុងការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី3វិច្ឆិកាខាងមុខនេះគឺបកប្រជាធិបតេយ្យនឹងដំណែងប្រធានាធិបតីដែលនឹងបានទៅលើលោកជូ Biden និងមិនមានវិធានការខ្លាំងលើរបបលោកម៉ាដូរ៉ូនោះទេប្រភពដដានេះបានឲ្យដឹងទៅថានៅក្នុងមហាប្រជុំនយោបាយមួយកាលពីថ្ងៃទី17សីហាលោកប្រធានាធិបតីដូណាល់ត្រាំថាពួកប្រជាធិបតេយ្យនឹងបង្វែរការដាក់ទណ្ឌកម្មរបស់លោកទៅជារឿងផ្សេងទៀតប្រសិនបើលោកចាញ់ឆ្នោតហើយលោកម៉ាដូរ៉ូនឹងរួចខ្លួនពីទណ្ឌកម្មនេះលោកបន្តទទូចសុំឲ្យអ្នកបោះឆ្នោតដែលមិនទាន់គ្រប់គ្រងលោកឲ្យគិតពិចារណាហើយប្រែចិត្តមកគ្រប់គ្រងលោកវិញនៅក្នុងមហាប្រជុំនោះលោកត្រាំបានវាប្រហារបេក្ខជនប្រធានាធិបតីជូ Biden និងបេក្ខជនអនុប្រធានាធិបតីលោកស្រីខាមឡាហារីសនិងសាធារណរដ្ឋវេណេស៊ុយឡាគឺដូចតែគ្នាលោកត្រាំបន្តថាបើលោកចាញ់ឆ្នោតគឺជាការបោះឆ្នោតមួយដែលនាំទៅរកអំពើគ្រោះថ្នាក់ណាស់ដែលយើងពុំដែលជួបបើមនុស្សពីរនាក់នេះឈ្នះគឺរបបវេណេស៊ុយឡាក៏ឈ្នះដែរប្រទេសនៅអាមេរិកខាងត្បូងដែលកំពុងរងតនកម្មរបស់សហរដ្ឋអាមេរិកមានប្រទេសវេណេស៊ុយឡាគុយបានិងនីការ៉ាកូសម្រាប់ក្រុមប្រឆាំងនៅវេណេស៊ុយឡាដែលរដ្ឋការរបស់លោកត្រាំបានគាំទ្រគឺក្រុមលោកជួនកៃដូប៉ុន្តែអ្នកនយោបាយរបស់ជួនកៃដូជាច្រើនរយអ្នកត្រូវបានលោកម៉ាដូរ៉ូចាប់ខ្លួនហើយច្រើនរយអ្នកទៀតបានរត់ចេញពីប្រទេសសហរដ្ឋអាមេរិកកំពុងរងដំណើរទៅរកការបោះឆ្នោតប្រធានាធិបតីនៅក្នុងដំណែងរបស់លោកត្រាំដែលកំពុងកាន់អំណាចសហរដ្ឋអាមេរិកបានដឹកនាំឆ្លាក់គ្នាជារៀងរហូតគឺមានតែបកសាធារណរដ្ឋនិងបកប្រជាធិបតេយ្យប៉ុណ្ណោះដល់ឡាយបេក្ខជនអៃក្រីមិនដែលភ្លក់រសជាតិនៃការឈ្នះឆ្នោតម្ដងណានោះទេការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី3វិច្ឆិកាឆ្នាំ2020នៅសហរដ្ឋអាមេរិកលើកនេះគឺចំពេលប្រទេសមហាអំណាចមួយនេះធ្លាក់ក្នុងវិបត្តិជំងឺ COVID-19 យ៉ាងធ្ងន់ធ្ងរវិបត្តិ COVID នេះហើយបានទាមប្រជាប្រិយភាពលោកដូណាល់ត្រាំឲ្យស្រុតចុះមុនផ្ទុះ COVID ជាច្រើនខែបេក្ខជនជូ Biden ត្រូវបានស្ទង់មតិថាមិនមានប្រជាប្រិយភាពច្រើនលើសលោកដូណាល់ត្រាំទេហើយអ្នកវិភាគខ្លះក៏ថាពេលនោះបើមានការបោះឆ្នោតក៏ទំនងចាញ់លោកត្រាំដែរតែពេលនេះការស្ទង់មតិចុងក្រោយបានបង្ហាញថាលោកជូ Biden ទៅជាមានប្រជាប្រិយភាពជាងលោកត្រាំរៀងឆ្ងាយបន្តិចគឺ53-46%នេះបញ្ជាក់តាមការចុះផ្សាយរបស់ CNN តែបែបនេះក្តីអ្នកវិភាគមួយចំនួនមិនទាន់គិតថាលោកត្រាំអស់ក្រឡាដែរនោះទេលោកត្រាំនឹងឆក់យកឱកាសមួយចំនួនមុនការបោះឆ្នោតដើម្បីគ្រប់គ្រងសម្លេងរបស់លោកមកវិញនៅក្នុងប្រទេសវេណេស៊ុយឡាបច្ចុប្បន្នស្ថិតនៅក្នុងស្ថានភាពវិបត្តិធ្ងន់ធ្ងរដោយសារតែសេដ្ឋកិច្ចរបស់ប្រទេសនេះកំពុងតែក្រឡាប់ហើយវិបត្តិនយោបាយធ្ងន់ធ្ងរឡើងក្រុមគណៈបកប្រឆាំងដឹកនាំដោយជួនកៃដូបានប្រកាសបង្ការរដ្ឋាភិបាលស្រមោលរដ្ឋាភិបាលរបស់បកប្រឆាំងទទួលបានប្រាក់ជំនួយជាង568លានដុល្លារពីសហរដ្ឋអាមេរិកសម្រាប់សហរដ្ឋអាមេរិកមិនត្រឹមតែដាក់ទណ្ឌកម្មឬកាត់ផ្តាច់ជំនួយមនុស្សធម៌ទៅឲ្យរដ្ឋាភិបាលវេណេស៊ុយឡាប៉ុណ្ណោះទេគឺអាមេរិកបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសនេះយ៉ាងធ្ងន់ធ្ងរដែលនាំឲ្យរបបលោកម៉ាដូរ៉ូសឹងតែដួលរលំម្ដងម្កាលទៅហើយប្រិយសិទ្ធិរបស់លោកប្រធានាធិបតីដូណាល់ត្រាំទទួលបន្ទុកនៅវេណេស៊ុយឡាលោកអេលីយ៉ូដអាប្រាមសបានព្យាករដោយព្រមានថារបបលោកម៉ាដូរ៉ូនឹងមិនត្រូវបានអនុញ្ញាតឲ្យរស់ដល់ឆ្នាំ2020ឡើយលោកថាពិភពលោកមិនត្រូវបន្តគ្រប់គ្រងរបបរំលោភសិទ្ធិមនុស្សដល់ធ្ងន់ធ្ងរនេះទេតាមបែបនេះក្តីមេដឹកនាំវេណេស៊ុយឡាដែលចិនរុស្ស៊ីគុយបានិងទូគីនៅពីក្រោយគឺលោកម៉ាដូរ៉ូប្រកាសត្រៀមធ្វើសង្គ្រាមជាមួយអាមេរិកជានិច្ចទូសង្គ្រាមពេលយប់ឬក៏ពេលថ្ងៃប្រធានាធិបតីប្រទេសវេណេស៊ុយឡាដែលអាមេរិកចេញដីកាចោលប្រកាន់និងចាប់ខ្លួនក្នុងករណីឧក្រិដ្ឋកម្មគ្រឿងញៀនបានចេញបទបញ្ជាទៅកាន់កងទ័ពឲ្យចេញពីបន្ទាយឯកានុវត្តគ្រប់ដៃដើម្បីការពារប្រទេសប្រឆាំងនឹងការលុកលុយដែលកើតមានពីសំណាក់សហរដ្ឋអាមេរិកលោកនីកូឡាស Maduro បានថ្លែងទៅកាន់មេបញ្ជាការកងទ័ពថាត្រូវត្រៀមប្រយុទ្ធនិងសត្រូវប្រវត្តិសាស្ត្ររបស់ប្រជាជនវេណេស៊ុយឡាគឺសហរដ្ឋអាមេរិកលោក Maduro បានបញ្ជាក់ថាការចល័តកងកម្លាំងធំដែលទៅដាក់ពង្រាយតាមព្រំដែនគឺជាការឆ្លើយតបនឹងការប៉ងបំផ្លាញសន្តិភាពពីសំណាក់សហរដ្ឋអាមេរិកសូមជម្រាបថារដ្ឋាភិបាលលោក Maduro បានប្រកាសថានឹងបោះឆ្នោតសភានៅថ្ងៃទី6ធ្នូឆ្នាំ2020នេះបើទោះជាគ្មានបកប្រឆាំងចូលរួមបោះឆ្នោតក៏ដោយលោកជុនកៃដូបានប្រកាសថារូបលោកនិងបករបស់លោកនឹងមិនចូលរួមការបោះឆ្នោតនោះទេហើយបានគម្រាមថាការបោះឆ្នោតនេះនឹងមិនមានភាពស្របច្បាប់សម្រាប់ប្រជាជនវេណេស៊ុយឡាឡើយព្រោះធ្វើឡើងនៅក្នុងបរិយាកាសប្រជាជនភ័យខ្លាចនៅក្នុងការផ្ទុះ COVID-19 និងបាត់បង់សេរីភាពនយោបាយហើយប្រជាជនច្រើនលានអ្នកនៅក្រៅប្រទេសពុំអាចបើចូលដើម្បីបោះឆ្នោតបានឡើយលោកជួនកៃដូប្រមាណថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធភាពនៃក្រុមប្រទេសលីម៉ានឹងមិនបណ្តោយឲ្យលោកម៉ាដូរ៉ូដឹកនាំអំណាចបានយូរទៀតទេព្រោះលោកម៉ា
Maduro បាន ក្លាយ ទៅ ជា មេ ដឹក នាំ ដ៏ គ្រោះ ថ្នាក់ នៃ តំបន់ អាមេរិក ខាង ត្បូង ទៅ ហើយ ពាក់ ព័ន្ធ នឹង អំពើ គ្រឿង ញៀន មាន ការ ព្រមាន ថា សហរដ្ឋ អាមេរិក ក្រោម ហេតុ ផល ដែល ចោទ លោក Maduro ជា មេ ខ្លោង ឧក្រិដ្ឋ កម្ម គ្រឿង ញៀន នេះ គឺ អាច លើក តប ទៅ ផ្ដួល រំលំ របប របស់ លោក និង ចាប់ លោក Maduro គឺ ដោយ អាមេរិក លើក តប ចាប់ ខ្លួន លោក Manuel Rodriguez ប្រធានាធិបតី ប៉ាណាម៉ា កាលពី ឆ្នាំ 1989 ដែល កាល នោះ អាមេរិក ក្រោម ការ ដឹក នាំ របស់ ប្រធានាធិបតី សាធារណ រដ្ឋ លោក George W. Bush ដើម្បី ទទួល បាន ព័ត៌មាន ទាន់ ហេតុការ ព្រឹត្តិការណ៍ សំខាន់ បទ វិភាគ គន្លឹះ ព្រម ទាំង ប្រវត្តិ សាស្ត្រ សកល សូម ចូល Subscribe Channel YouTube ព្រឹត្តិការណ៍ ប្រចាំ ថ្ងៃ 7 Info